đôi khi nhé sông sầm đáy là ca xa to từ lơ rương đi tí mũi tựa tân cho mũi nâng ba nhà covid đọc vào buồn tí pi tựa tông nâng ca po đường miên miên đi đã bán sắp sai nâng sai chứ điều đào ý nhẹ xa po đường miên sầm rạp ca bằng chun chênh rắp tên khai แต่ปรมีนก็ดังกกุกเตะตึ้นจะมวยนึงปัญหากาบาดบอนระบายเงียดีระหดตะดาช่อมเจ้งบอนเป็นเชียพวกเคยทำมันพร้อมสราบคือเจ้งบอนเป็นเชียก็ดังแต่มาลองตามไปนั่นบรรชุบนึกสกรรมมาเพียบต่างหลายกลายไปดูខ្ញុំក៏សូមយកឱកាសនេះថ្លែងនឹងការកោតសរសើរជាមួយនឹងការខិតខំជាពិសេសក្រសួងព័ត៌មានអាដាមរដ្ឋមន្ត្រីកញ្ញារិទ្ធតែបានធ្វើកិច្ចការដ៏ល្អនៅក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅឆ្នាំនេះណាឆ្នាំកន្លងទៅនេះពុំមានអ្នកសារព័ត៌មានណាមួយអត់បាយទេហើយក៏ពុំមានអ្នកសារព័ត៌មានណាមួយទោះតែថាអត់មានអ៊ីនធឺណិតប្រើដែរអញ្ចឹងទេយើងធ្វើកិច្ចការដ៏ច្រើនហើយអ្នកសារព័ត៌មានច្រើនណាស់ដែលបានមកយកព័ត៌មាននៅកម្ពុជាយើងបានធ្វើការងារដ៏ល្អជាមួយនឹងលទ្ធផលដ៏ល្អប្រសើរនៃការធ្វើជាប្រធានអាស៊ានប្រូវិនឆ្នាំ2022កន្លងទៅក្រសួងព័ត៌មានជាមួយនឹងបណ្ដាអ្នកសារព័ត៌មានទាំងរដ្ឋនិងឯកជនបានចូលរួមផ្សព្វផ្សាយធ្វើកិច្ចការងារនេះដ៏ល្អតែខ្ញុំសូមចែករំលែកនៅជោគជ័យទាំងឡាយនេះសម្រាប់អ្នកសារព័ត៌មានទាំងអស់ដែលមានវត្តមាននៅទីនេះខ្ញុំក៏សូមបកួរតែត្រូវបាននិយាយទៅកាន់ថ្នាក់ដឹកនាំនៃស្ថាប័នជាតិក៏ដូចជាអាណាចក្រថ្នាក់ក្រោមជាតិមិនត្រូវយកអ្នកសារព័ត៌មានធ្វើជាសត្រូវរបស់ខ្លួននោះទេវានឹងជាកំហុសដ៏ធ្ងន់ធ្ងរនៃការដឹកនាំប្រសិនបើអ្នកទាំងអស់គ្នាចាត់ទុកថាអ្នកសារព័ត៌មានគឺជាសត្រូវរបស់ខ្លួនពិតហើយខ្ញុំមិនជំទាស់ទេជាមួយនឹងសារព័ត៌មានខ្លះដែលវាអត់បានការសូម្បីតែខ្ញុំក៏ខ្ញុំមិននិយាយរកផងប៉ុន្តែអ្នកសារព័ត៌មានដែលមានចេតនាល្អនៅក្នុងការផ្ដល់ព័ត៌មានជូនសាធារណជនដល់រឿងពិតគឺត្រូវកប់បីរອບរោគនឹងធ្វើតំណាក់តំណងឲ្យបានល្អដើម្បីផ្សារភ្ជាប់ព័ត៌មាននេះជាមួយព័ត៌មានដែលយើងធ្វើជាមួយជូនទៅសាធារណជនឲ្យបានដឹងបណ្ដាផ្នែកសារព័ត៌មានខ្លះបើក្រំទៅតាមតែចេះជាហើយមកសុំសម្ភារជាមួយយើងខ្ញុំគ្មានការចាំបាច់ដើម្បីជំនួសណាមួយនោះទេរឿងនោះខ្ញុំមិនបន្ទោសជាមួយនឹងអស់លោកទីក៏បណ្ដាសារព័ត៌មាននៅក្នុងប្រទេសរបស់យើងដែលគេធ្វើការត្រឹមត្រូវគឺអស់លោកគួរត្រូវបានធ្វើតំណាក់តំណងហើយធ្វើខ្សែរយៈលឿនបំផុតជួនកាលយើងអាចស្កល់សារព័ត៌មាននេះជួនកាលខ្ញុំអាចយើងអាចស្កល់ព័ត៌មាននោះគ្រាន់តែនៅក្នុងទូរស័ព្ទដៃរបស់ខ្ញុំខ្ញុំទក់ជាប់ជាមួយអនឡាញប្រមាណខ្សែនោះ